ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះមានមុខម្ហូបពិសេសថ្មីដែលមានឈ្មោះថាពោតស្ងោរឆ្អឹងជំនីជ្រូកគ្រឿងផ្សំនេះមានដូចជាពោត2ផ្លែសាច់ឆ្អឹងជំនីជ្រូក4ខាំម្សៅស៊ុបខ្នុរជីឆាយខ្លាញ់ហើយនិងអំបិលតាមមកអនុវត្តនៃការធ្វើទាំងអស់ឆ្អឹងជំនីរបស់យើងគឺបានកាប់ហើយជាកង់ហើយយើងកាប់ពោតជាកង់ដូចគ្នាអូខេយើងអាចកាត់ពោតមួយជា4កង់មើលទៅវាសមតាមកចាប់ដើមនៃវិធីធ្វើជំហានដំបូងយើងត្រូវដាក់សាច់ជ្រូកចូលហើយយើងស្រុះជាមួយនឹងទឹកក្តៅដើម្បីបំបត្តិក្លិនហើយនឹងធ្វើឲ្យសាច់ជ្រូកយើងមើលទៅស្រស់ល្អយើងត្រូវវាសម្រាប់ចាក់ទឹកវាចូលយើងត្រូវការទឹកចំនួន10កែវគឺយើងត្រូវការแบบនេះរាល់បន្ទាប់ពីការដាក់ទឹកយើងមិនបាច់ចាំដល់ទឹកពុះទេយើងត្រូវដាក់សាច់ឆ្អឹងជំនីចូលដើម្បីធ្វើការរងាស់ឲ្យវាផុយជាមួយនឹងពោតដើម្បីឲ្យវាចូលជាតិគ្នាល្អអូខេបន្ទាប់ពីធ្វើការរងាស់ឲ្យពោតឆ្អិនល្អឥឡូវយើងធ្វើការដាក់ដុំស៊ុបខ្នុរចូលបន្តមកយើងដាក់អំបិលមួយចុងវែកបន្តិចហើយនឹងថែមខ្លាញ់ចំពោះសម្លមួយនេះយើងអត់ត្រូវធ្វើការថែមនៅស្ករទេព្រោះអីក្នុងពោតវាមានជាតិផ្អែមស្រាប់ទៅហើយយើងក៏បង់ជីឆាយចូលដើម្បីឲ្យមានជាតិឈ្ងុយហើយសម្លនេះក៏រួចជាការស្រេច